បាទទឹកទី1ចាប់ផ្ដើមអរគុណដល់ Boost Strong Boost Strong ឲ្យឡានកីឡាករគុណខ្មែរ7គ្រឿងហើយបាទនៅក្នុងនោះមានបងបង្គោលក្រហមណែបាទចូលទឹកមួយភ្លាមបាទអាវិនបង្គោលខៀវគឺអត់ចាំបាច់គេហៅថាគិតអីច្រើនទេគឺដើរចូលប្រកួតបោះឆ្វេងមួយជង្គង់គេហៅថាហនុមានជ្រែកប្រពេកក្នុងបរំទះជើងជួសមុទ្រមួយប៉ុន្តែក៏រអិលដួលខ្លួនឯងបាទមើលទម្រង់បង្គោលខៀវនេះដូចកាចមមាបាទធាក់ទល់ស្ដាំមួយពីថ្មដាបោះជង្គង់ស្ដាំមួយពីថ្មដាចាក់ឆ្វេងចាក់ឆ្វេងពីថ្មដាដាក់ស្ដាំមួយជង្គង់ទៀតបាទពេញល្អមែនទែន បាទមើលទម្រង់បាទត្រង់នេះគឺបាទរអិលជើងឥឡូវនេះបន្តការប្រកួតបាទគុណខ្មែរ3ទឹកទាត់ឆ្វេងបាទហើយក៏បាទរុញផ្ដួលបាទប្រកាសចង្វាក់របស់ថ្មដាឥឡូវបន្តដើរចូលបោះជង្គង់ឆ្វេងបត់កែស្ដាំមួយបាទពេលថ្មដាចាក់ជង្គង់ស្ដាំពីអាវីនបាទសម្រាប់អ្នកឈ្នះបាទនឹងឡើងទៅប្រកួតនៅគូទី5អូយចូលពីជង្គង់ណែណាបីជង្គង់បាត់កៃស្ដាំពួតជង្គង់ពីថ្មដាបាទថ្មដាបោះស្រួយល្អមែនទែនមួយជង្គង់នេះជីកដូចពូស្រងចឹងបាទឆ្ងាញ់មួយជង្គង់មួយជង្គង់របស់ថ្មដាហេបាទបោះជង្គង់ឆ្វេងកែពីថ្មដាចាំបាច់ទៅហើយបាទថ្មដាធាក់ទល់ស្ដាំអអូយមុំមុំរបស់គេបាទបាទជង្គង់ស្ដាំបន្តទៀតបាទពីថ្មដា បាទឥឡូវនេះនៅតែបន្តដើរចូលដើរចូលពីអាវិនទាត់ផ្លូវស្ដាំមួយពីអាវិនទាត់ពីជើងបោះស្ដាំមួយបាទជង្គង់ថ្មដាល្អមែនទែនត្រង់នេះគឺចាប់កាច់បន្ទួលបាទថ្មដានៅខាងក្រោមបាទអាចារ្យកដាប្រាប់ថាមិនឲ្យបែងជើងទេបាទខុសលក្ខខណ្ឌទាត់ឆ្វេងមួយអត់ត្រូវបាទដល់ពេលអត់ត្រូវចឹងបាទនេះតែខុសអថ្មដាបាទតម្រង់វាយទៅទៀងបងប្រុសណាបាទ99ហើយបាទតម្រង់អថ្មដាថ្មដាចាំបាច់បាទទាត់ស្ដាំមួយបាទរងជាប់បោះជង្គង់ស្ដាំអូយបាទចាក់ស្ដាំសងមកវិញពីអាវិនអាវិនអូតាន់បាទថ្មដាបាទថ្មដាអាចស្រួលណាបើមិនអត់ទៅបាទព្រោះអាវិននេះមើលទៅគេមុំទេបាទមួយជើងបាទថែមមួយជើងទៀតបាទប្រក្រុមពីរពីថ្មដាទាត់ឆ្វេងពីថ្មដាទាត់សងមកវិញពីអាវិនបាទថ្មដាថ្មដាបោះឆ្លងស្ដាំបាទថ្មដាគាត់នេះទៅជង្គង់អូយត្រង់នេះចូលដៃស្ដាំគុំកៃស្ដាំពីថ្មដាអាយ៉ាបាទខាងម៉ាឡេស៊ីជុំបាទតាន់មកគេបាទតាន់មកគេអូបោះឆ្លងមកដល់ឥឡូវនេះបាទខាងប្រម៉ូទ័រអូម៉ាឡេស៊ីនោះគាត់ថាអត់ឲ្យថយទេបាទឲ្យចូលប្រាកដាប់ដៃអូគាត់ក្រោមមួយពីអាវិនថ្មដាដែរចូលអូយ ទីមួយ ជក់ចិត្តទេបងប្អូន Round two. សូមសម្លេងបាទអរគុណដល់ Boost Strong បាទ Boost Strong ជួយគុណខ្មែរពិតពិតបាទឥឡូវនេះបកការប្រកួតបាទទឹកទី2ទាត់មកជើងស្ដាំរត់ទះជើងបញ្ជូសមុទ្របាទបែកទឹកចាយស្ដាំមកជើងទៀតពេញទៅទៀតខំណែចូលមកខៀវវិញហើយចូលមកខៀវវិញហើយអើចូលចាប់ពីធម្មតាអញ្ញាកដាលបបែកបាទអញ្ញាកដាលអ្នកខាងកំពង់ធំស្រាប់បាទឥឡូវនេះទៅហើយពីអាវិនបកលខៀវទាត់ស្ដាំមួយពីបាទអូយមួយដៃឆ្វេងពីរដៃបាទពីធម្មតាឆ្ងាញ់បាទដូចពូស្រងចឹង មួយដៃមួយដៃនិយាយពីថាល្អអស់ទាស់ហើយឥឡូវនេះទាត់ក្រោមពីធម្មតាហើយចាំមិនហើយអាវិនបាទក្រោមនេះម្នាក់មួយជើងអូដៃចូលបន្តពីអាវិនទាត់ខាងក្រោមអត់ត្រូវធម្មតាដេញមកវិញដេញមកវិញបោះគងស្ដាំពីធម្មតាបោះឆ្វេងអាវិនដើរចូលដើរចូលបាទអត់ទាត់ក្រោមមួយអត់ត្រូវបោះគងស្ដាំមួយទៀតហើយបាទធម្មតាកាច់បដួលពីអាវិនអត់ទួលទេបាទត្រង់នេះឥឡូវនេះបន្តដើរចូលទាត់ឆ្វេងមួយជើងមកប៉ៅបាទទាត់ឆ្វេងខាងក្រោមបោះឆ្វេងអូយបត់កាច់ស្ដាំបាទបើកសង្ឃឹមបែដាក់ហ្មងបាទបើកសង្ឃឹមបែដាក់ហ្មងនេះបាទទាត់ឆ្វេងមួយជើងទៀតចូលពេញទៀតក្រោមបោះគ្រូឆ្វេងដើរចូលបោះឆ្វេងមួយទៀតអបត់កាច់ស្ដាំញ៉ាច់បាទពីបើធម្មតាអូបោះស្ដាំមួយទៀតហើយបុកកាច់ឆ្វេងកែសព្រះរាមមកអស់លីងបាទយ៉ាងម៉េចហើយមានលោហិតឬក៏អត់មានអើយដូចជាមានហើយមានខាងណាមានខាងនេះអូយបែកតកោខៀវមួយបានហើយអូបាត់កាយញ៉ាច់អូយមើលកែងមិននេះបាទពីលើតែម្ដងឥឡូវនេះយ៉ាងម៉េចហើយបាទខ្ញុំក៏លែងឃើញថា បង្គោលខៀវឯនោះដូចជាមានស្នាមរបួសហើយអូយបន្តទៀតអូយថ្មដាបាទថ្មដាអូឥឡូវនេះញយមួយពីរសិនបាទខាងអាវីនម៉ាឡេស៊ីនោះដូចចង់សញ្ញាចិត្តបន្តិចហើយអូនេះខ្នងដៃអេសូខ្នងដៃអេសូទាត់ស្ដាំពីអាវីនបាទបោះជង្គង់ស្ដាំពីបាទអូយថ្មដាថ្មដាមកហើយបាទថ្មដាថ្មដាគុំចៃស្ដាំបាទរងប្រចាំស្ដាំពីអាវីនអូយបាទថ្មដាថ្ងៃនេះបាទកាត់អីកាច់ម៉េះបាទឥឡូវដើរចូលបោះជង្គង់ស្ដាំមួយទៀតពីថ្មដាទាត់ឆ្វេងពីថ្មដាបោះជង្គង់ស្ដាំពីថ្មដាបាទតាឆ្វេងអូយមួយកែងមិញនេះបាទអត់ត្រូវបាទអត់ត្រូវតែស្អាតឥឡូវនេះបាទអាវីនអាវីនទៅចាំបាច់អើយអាវីនបាទអាវីនអត់អីទេបាទមុខនៅតែមាំមុខនៅតែមាំអូស្មោះដាបោះជង្គង់ស្ដាំបាទចូលចាប់បាទចប់ទឹកទី2 No round. បាទទឹកទី3បាទជាទឹកផ្ដាច់ព្រាត់បាទយើងនឹងរកឃើញបេក្ខភាពមួយរូបឡើងទៅប្រកួតបាទវគ្គផ្ដាច់ព្រាត់គូទី5អូយពុះកាយបាទដូចបែកថែមអូយថ្មដាថ្មដាបាទថ្មដាថាយូរយូរបានទៅតាមពៀនម្ដងបាច់ចាំទុកកម្លាំងទេបាទអញអូយយ៉ាងម៉េចទៅហើយ បង្គោលស បាទថ្មដាថាបាទគាត់ចង់ផ្ដាច់ដើម្បីទុកកម្លាំងប៉ុន្តែយ៉ាងណាមិនងាយទេបាទ ឥឡូវនេះបាទបែកធំពេកបាទលោកគ្រូបាទអាញាកដាក៏ឲ្យបាទលោកគ្រូពេទ្យឆែកមើលសិនព្រោះថាឈាមក៏កាន់តែច្រើន បាទថ្មដាមិញក៏ថែមមួយកែងទៀតអាមិញនេះយ៉ាងម៉េចទៅហើយបាទបាទអូយ៉ាងម៉េចទៅហើយឥឡូវនេះអូយបាញ់ឈប់បាត់ទៅហើយបាទកុំឲ្យគេហៅថាបញ្ហាកាន់តែធំបាទព្រោះថាការប្រកួតបាទយើងមានលើកក្រោយទៀតប៉ុន្តែយ៉ាងណាក៏សរសើរបាទទៅដល់កីឡាករម៉ាឡេស៊ីបងប្អូនបាទស្មារតីគាត់ បង្គោលក្រហ